ពេលមកគូចត់គេលក់ទៅមិនបងអាខ្ញុំខ្លែងតែដៃទេតែគាត់ផឹក20ឆ្នាំដៃទៅក៏បានខ្លែងលឹកខ្លែងលឹកអឺអាទូនឹងទៅពេលមកអើវាគាត់នេះវាមិនមិនក្មេងចេះទ្រាំមើលនឹងចាស់ទេអូអើយជូននឹងពេលលែនមកអើអីគូអត់ចេះទ្រាំខ្លះទេអាចឆ្ងាច់ទេនេះអីស្គមមើលបលឹងមកដល់ផងកោហ្នឹងអាចាប៉ារ៉ាទីមកផ្ទះហើយមិនលេបលេបអស់ហើយលេបវាមិនត្រូវអានេះវាមកលេងផ្ទះហើយដល់ពេលអញជួយតែពេលវានៅមកណានេះឥឡូវពួកអញចាំខ្ញុំជាចាំមកលេងទៀតមកពូបាយមកលេងចាំអាគ្នាឈឺងាប់ខ្ញុំហ្នឹងអញនិយាយចឹងណាបាច់ញ៉ាំយូរអូនអើយមិនដែលងាយមានពេលទេអូនអូមែនឡាចាំឡាចាំអញនឹងផ្លែអញទៅតែផ្លែទេអញ្ចឹងទៅទៅគ្នាអញយកខ្លួនទៅផ្លែអីផឹកណាកំរត់អើទៅណាអីដឹងស្រីដែររត់ឲ្យអញទេអត់ទេទៅចុះអញឆាប់ឆាប់មកវិញអូទៅចុះអញស្រកក្លោទៀតហើយណែពាក់មួកអញចាក់នេះពាក់នេះវាសមមុខបានមួកយោងហើយអញចាំអញយន់មកចាំមើលនេះដល់30ក្លោទេជី2ទីមិននឹងវិញ2ទីមកអញចាំមើលនឹងខើបហើយអូយុមិញជ្រេញហ្មងផឹកមួកតាក្រូចអើយតាក្រូចចាផឹកជាមួយខ្ញុំស្អប់តាគាត់ផឹកស្វិតហ្នឹងមកហីផឹកអើតែយើងតែផឹកអាម៉ាម៉ាតែម៉ៅម៉ាត់នឹងធប់ណាគាត់នេះគាត់នៅដល់ម៉ោង3ម៉ោង4ភ្លឺហីអាណាចៅនឹងអង្គុយក្លោផឹកមួយគាត់មកផឹកបាញ់ស្រួលអាយើងចាប់ផ្ទះនៅដេកចោលគាត់ផឹកបាញ់នឹងហៅខ្ញុំហ៎ហៅខ្ញុំណាបានហៅទេអត់ទេខ្ញុំក្អកទៅគេហៅអញមឹងអំអំហ៎មិញទៅអីគេអេអេអីអើឡើយឡងអានោះអរេអ្នកផឹកនឹងឃើញគ្នានឹងឃើញគ្នាហ៊ុនវាអត់ដែរពេលតែគាត់ថាមិនបានហៅនេះមិញលីសលោច្បាស់ចេះនេះទួលគេហៅណាទេនឹងអំអំហ៎អត់ទេអើខ្ញុំក្អកទេមិញហែងចាស់បងអាចិតបងហែងហើយអត់ដឹងថាសួតអីនឹងគេហៅអានេះបងហៅអូវាយំយំមកវិញចឹងបងអាចិតតែបងខ្ញុំនិយាយតែពីអ្នកនេះហ្នឹងមានហៅណាចឹងមិញអត់ហៅខ្ញុំទេមានហៅទេជំនុំគ្នាមួយពុកនេះណាអូចឹងខ្ញុំស្ដាប់ច្រឡំសំទោសវិន័យខ្លួនឯងអាគេអត់ហៅឲ្យចូលអានឹងវិន័យខ្លួនឯងឲ្យរៀងថ្ងៃក្រោយបាក់ហើយអញ្ចឹងពួកម៉ាក់ឲ្យឯងនៅចាំនៅផ្ទះយើងនោះអូវានៅនឹងនៅនឹងទៅណាមិនថាទៅមកផ្លែទៅពេលវាយនឹងទៅយូរយូរឯងផឹកតែឯងចង់ដាច់ខ្លងមកនេះដល់មកហើយនេះដល់ឡូវឲ្យបាក់ហៅហៅពួកម៉ាក់អស់គ្នាមកម៉ាក់មិនថាបងអញបបាក់ទេណាខ្ញុំចាទេអូអាចាស់ក្មេងគិតអត់អាយុស្ដីខ្ញុំបបាក់អញបបាក់រឿងផឹកស្វិតឲ្យខ្ញុំទៅមកប្រុសអានពួកម៉ាក់គាត់ហ្នឹងឯងបើអញផឹកស្វិតអញងាប់យូរហើយកៅឡើងពេញហើយអូហត់នេះអូកូនឈឺមែនតើយកកូនទៅពេទ្យហ្នឹងនេះឈឺទេធ្វើឃើញឡើងខ្មៅផ្លេកខ្មៅមកអស់ហើយអ៊ំខ្ញុំដួលថ្មៅលើហើយដួលអាម៉ាក់ចាក់ចាក់អានេះវាប្អូនខ្ញុំហ៎អូវាប្អូនខ្ញុំណាវាផឹកទីដែលគិតអូនបងណាម៉ាក់ណាម៉ាក់ទៅអ្មាញ់ទៅបាក់អូនអ្មាញ់មកកូនទាំងហ្នឹងអ៊ំនេះហក់អីនេះមកលើកណាទេអត់ផឹកទេមិនថាមិនដឹងទៅពេទ្យនេះកូនយ៉ាប់មែនទេណាយ៉ាប់អីវាឃើញវានេះឈឺ2នាទី2នាទី7 20ម៉ោងហ្នឹងកាច់យកឲ្យចាំវាចាំផ្ទះឲ្យវាហ្នឹងមកខ្ញុំថែមតោមកណាម៉ាក់អត់ផឹកមើលមុខអញណាបាទប្រាប់នេះទៅមកអាចខំខំខំអាចមិនថាមិនតឹងគាត់ជាមួយអាចគាត់ចឹងណាអូយកូនខកខ្លាំងមែនចឹងបាយលើទាំងអស់បាក់បាក់អូខេផឹកសុងសបាយអាចមកសំខាន់គេណាអាចណានេះអញវាគ្នាណាជុលណាទៅខ្ញុំទៅកៅចាំមកអាមកអាចណាទៅកាំងយកកូនទៅប្រែកូនអើយដល់ចាំទៀតវិញចូលឡើងរួចអញយកកម្មខ្ញុំទៀតចឹងអីគេយកកម្មឯងនេះឯងនឹកឃើញកែនៅតូចអញលើកឯងចឹងដូចគ្នាមកចូលទៅចូល
អូហត់ហត់ហត់មិនឈឺអីញ៉ាំមិនឈឺអីទេហិចមកកាត់អីមិនមាញ់មកញ៉ាំជូនកូនទៅពេទ្យកូនណាឈឺនេះនេះខ្ញុំកូនឈឺមិនឲ្យកូនយូរវងហ៎វងវងស្វងបាទកូនណាឈឺបាទខ្ញុំឈឺពូជិះបាត់ខាងណាមុនខ្ញុំមុនខ្ញុំមើលខ្ញុំសិនអូអលកពេទ្យមើលគាត់ខ្ញុំអត់អីខ្ញុំរៀងស្រួលខ្លួនបែកញើសមិនរៀងស្រួលខ្លួនទេតែមើលលោកគ្រូមិនដែរឈឺក្បាលខ្ញុំឈឺក្បាលអ៊ំចេះតែមិនអត់មានមិនវងវិលមុខឈឺក្បាលបើថែម1លីត្រទៀតមកមកទៅនេះបងចង់ជិះទៅចាក់បោះឪពុកមែនបងប៉ុណ្ណឹងនេះធំនំពូនមកអស់ពេលទៀតចង់អាណាគុតទៅបងអញទៅពប់ស្នងសំគុណដល់ឪពុកវិញដូចទៅវើគាត់បានធ្វើទៅនេះបាទមិនអោយវាសងគុណទេកុំអោយតែវាសងខ្សឹកទៅបានហើយ